កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះព្រឹត្តិការប្រណាំងឡានកកដអន្តរជាតិជាលើកដំបូងនារខែក្រោយព្រឹត្តិការប្រណាំងឡានកកដដធំ Aim Series Asia ដែលបានប្រគួតនៅតាមបណ្ដាប្រទេសជាច្រើននៅអាស៊ីរួចមកហើយនោះនឹងរៀបចំការប្រគួតជាលើកដំបូងនៅកម្ពុជានៅឯទីលានបើកបោយានយន្ត Yamamoto ក្នុងខេត្តកំពង់ស្ពឺព្រឹត្តិការប្រណាំងឡាន Aim Series Asia នឹងប្រព្រឹត្តទៅនៅថ្ងៃទី11ដល់ថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះ ដែលរៀបចំដោយ Speedster Card Club Cambodia ក្រោមការចូលរួមចំណាយឧបត្ថម្ភរបស់ Prey Rum L L និង Prey Antenna Excellium 95 4នៃក្រុមហ៊ុន Thor Energy ស្រួមជាមួយបੰดาក្រុមហ៊ុនផ្សេងទៀតកੋបំនាំនៃការរៀបចំព្រឹត្តិការណ៍នេះជាលើកដំបូងនៅកម្ពុជាគឺដើម្បីជាការចាប់ផ្ដើមនៃការនាំយកការប្រណាំងរថយន្តកម្រិតអន្តរជាតិនៅជុំវិញពិភពលោកមកកាន់កម្ពុជាដើម្បីណែនាំអំពីរថយន្តប្រណាំងខ្នាតតូចកកត ក៏ដូចជាចាប់ផ្ដើមការបណ្ដោះបណ្ដាអ្នកប្រណាំងឡានដែលមានសក្តានុពលចាប់តាំងពីអាយុ7ឆ្នាំឡើងព្រឹត្តិការប្រណាំងឡាន M Series Asia លើកដំបូងនៅកម្ពុជារំពឹងថានឹងមានអ្នកបើកបងមកពីបណ្ដាប្រទេសជាច្រើនចូលរួមការប្រកួតដល់ធំនេះនៅ Yam Memorial Circuit Cambodia ដែលរៀបចំឡើងដោយ Speed Star Card Club Cambodia គូអីងដឹងថាព្រឹត្តិការប្រណាំងឡាន M Series Asia អនុម័តដោយសហព័ន្ធកីឡាយានយន្តកម្ពុជាក្រោមការអនុញ្ញាតរបស់គណៈកម្មាធិការជាតិអូឡ림픽កម្ពុជាក្រសួងអប់រំយុវជននិងកីឡានិងក្រសួងទេសចរផងដែរអ្នកអាចធ្វើការចូលដោយសេរីជាមួយក្រុមគ្រូសានិងមិត្តភ័ក្ដិរបស់អ្នកយ៉ាងสบายរីករាយនៅថ្ងៃនោះទាំងអស់គ្នាបានណណា